ហៅបណៃយូឡៃលាក់បានពន្ត្រីកម្មណូកាសកាអ៊ីនឌៀយ៉ាកអាយយូស៊ីស៊ីកាសកាអ៊ីនឌៀឡាសូធុបកកួតបានប្រឡងអាយណូមិនតាកកិនទីយ៉ាកយូនីហ្វមស៊ីវិលកូដយូស៊ីស៊ីឡាយ៉ាធុដកិលាត់ខូបរបាហកាឡាស្មីអ៊ុបឡេឡាប្រឡងយ៉ាកជីងឡាងហាកបាឡាបញ្ញាយូអាមិតឆាគុមន្ត្រីកូរបារីហាកបាអ៊ុឡាប៉ិនប៉ាវបកកាសកាអ៊ីនឌៀកកួតបានប្រឡងអាយណូយ៉ាកយូស៊ីស៊ីហាកនេកដរបារកបានឡងហៅបណៃយូឡៃអារចារ៉ុឡៃហាកតេកជីងឡាងឡាដនឡាងអ៊ុគិរិនរីជីជូឧបមន្ត្រីកម្មអាញ់កសរការអ៊ីនឌៀឧទុឆាមេតាឧសូលីស៊ីតរជេណេរ៉ាល់គីហេយ៉ងគីតណាប់សរការបផែរបផែរឧប្រេស៊ីដិនកសេងប៊ីជេពីឧជេពីណាដាឧអរុនគូម៉ារឧជនជេណេរ៉ាល់ស្ក្រេតារីកអារអេសអេសបាត់ឡាយាធុបឧឆាអូឡាប់ថាយ៉ាបារ៉ោបាគីដេវ៉ាន់ប៉ិនខ្រេណោយ៉ាគីកតគីស្លាណាកបន្តាកតេកអាញ់គិនដនរុគីអេលិកឆានដរបាត់ដេឡាហាមដាប្រទេសរាជស្ថានទេលង្កាណាមឆតិស្ការគីបានប្រឡងណូសៀនមកគំតាកាសេង BJP កកួតមិនប្រឈមបញ្បាដាក់កឥស្យូជុងកាយូស៊ីស៊ីហៅបណៃបណាដេបទុឆាមេតាឧបដេឧសូលីស៊ីតរជេណេរ៉ាល់ឧឡាយាធុហាសុព្រីមគូតបកសរការអ៊ីនឌៀកាដនយ៉ាកាជីងធមូបានបញ្ញាញោឆខ្មាត់យ៉ាកាយូស៊ីស៊ីបាត់កាទេកាន់ដេកអាញ់ជុងកាប៉ារលាមេនបាត់កាំដេឆាទ្យាកអាញ់ជុងកាយិងកាឆារីឧគិរិនរីជីជូឧបដេឧមន្ត្រីកាំអាញ់ជុងកាសរការអ៊ីនឌៀឧឡាយាធុហាប៉ារលាមេនបកាត់22 Low Commission kan pek yaki jeruut terwat bafer ha shua bakan pen urlong yakajing pentrikam dekayu sisi ha kerihi berok away.